ខ្លឹមសារនៃរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាឆ្នាំ1993រដ្ឋធម្មនុញ្ញខ្មែរដែលបានត្រូវអនុម័តនៅថ្ងៃ21កញ្ញាឆ្នាំ1993ហើយដែលបានត្រូវប្រកាសឲ្យប្រើពីថ្ងៃបន្ទាប់មកគឺរដ្ឋធម្មនុញ្ញដែលពុំទាន់បានត្រូវធ្វើវិសោធនកម្មនៅឡើយមានទាំងអស់139មេត្រាហើយចែកចេញជា14ចំពោះបើគេអានមួយទ្រុះជាលើកដំបូងគេដឹងភ្លាមថាគឺជារដ្ឋធម្មនុញ្ញមួយដែលត្រូវតាក់តែងឡើងនៅក្នុងទេសកាលមួយដែលប្រទេសកម្ពុជាកំពុងឆ្លងកាត់ដំណាក់កាលប្រវត្តិសាស្ត្រមួយដ៏ស្មុគស្មាញពលគឺវិបត្តិនយោបាយមួយដ៏តឹងតែងបំផុតគេសង្កេតឃើញថាបញ្ហាការការពារអធិបតេយ្យជាបញ្ហាមួយដ៏ធំហើយបានត្រូវលើកឡើងយ៉ាងមាត់ចត់បំផុតបញ្ហារសារប្រពៃណីជាតិក៏ដូចគ្នាអ៊ីចឹងដែរទាំងនេះសុទ្ធតែជាសក្ខីកម្មដែលបញ្ជាក់ថាអ្នកសរសេរអត្ថបទមានស្មារតីប្រុងប្រយ័ត្នខ្ពស់ក្នុងការការពារជាតិមាតុភូមិរបស់ខ្លួនទប់ទល់នឹងការជ្រៀតជ្រែកពីសំណាក់បរទេសគឺហាក់បីដូចជាប្រមាណរួចជាស្រេចដល់អ្នកដឹកនាំស្ថាប័ននានាគេអាចនិយាយបានថាគឺជាការដកពិសោធន៍មួយដ៏មើងម៉ាត់ក្រោយពេលដែលបរទេសបានចូលមកជ្រៀតជ្រែកក្នុងប្រទេសសឹងតែរកកលដោះខ្លួនពំរួយហើយក្រោយពេលដែលប្រទេសកម្ពុជាបានផុងខ្លួនទៅក្នុងសង្គ្រាមអស់រយៈពេលជាង20ឆ្នាំមកព្រោះតែអ្នកដឹកនាំខ្លះមើលស្រាលសភាពការហើយធ្វេសប្រហែសទុកចិត្តមហាមិត្តរបស់គេជ្រុលហួសហេតុពេកគឺនៅក្នុងន័យនេះហើយដែលមាត្រា1វគ្គខណ្ឌទី2បានចែងថាប្រជាជនជាតិកម្ពុជាជារដ្ឋឯករាជ្យអធិបតេយ្យសន្តិភាពអព្យាក្រឹតអចិន្ត្រៃយ៍មិនចូលបកសម្ព័ន្ធក្រៅពីការដកបទពិសោធន៍ផ្នែកប្រវត្តិសាស្ត្រនេះគេក៏សង្កេតឃើញផងដែរថាគេមានការពិបាកច្រើនក្នុងការប្រគល់ការខុសត្រូវផ្សេងផ្សេងព្រោះត្រូវជិះវៀងមិនអោយគណៈបកនយោបាយផ្សេងផ្សេងមានការថ្នាំងថ្នាក់ក៏ប៉ុន្តែនីតិវិធីសភាមានការស្មុគស្មាញក្រៃលែងដែលជាហេតុធ្វើឲ្យមានការពិបាកនិងការចង្អៀតចង្អល់យ៉ាងខ្លាំងក្នុងការផ្ទេរអំណាចម្ដងម្ដងតាមបែបបទលទ្ធិប្រជាធិបតេយ្យជាការពិតហើយដែលថាប្រទេសកម្ពុជាបានជ្រើសរើសយករបបសេដ្ឋកិច្ចសេរីប៉ុន្តែមានមាត្រាជាច្រើនដែលខិតខំយ៉ាងណាដើម្បីកុំឲ្យធ្លាក់ទៅក្នុងការប្រកួតប្រជែងដាច់បង្ហៀ
អត្តបទជាច្រើនធ្វើការទប់ទល់យ៉ាងម៉ត់ចត់ដើម្បីរក្សាយុត្តិធម៌សង្គមនិងសិទ្ធិបុគ្គលជាពិសេសសិទ្ធិរបស់ស្ត្រីបើប្រៀបធៀបទៅនឹងរដ្ឋធម្មនុញ្ញរបស់ប្រទេសមួយចំនួនគេអាចនិយាយបានថារដ្ឋធម្មនុញ្ញខ្មែរឆ្នាំ1993នេះមានលក្ខណៈជឿនលឿនច្រើនដូចជាការទទួលស្គាល់សិទ្ធិរបស់នារីស្មើនឹងបុរសក្នុងការជ្រើសរើសមុខរបរក៏ដូចជាការទទួលប្រាក់បំណាច់ស្មើគ្នាចំពោះការងារដូចគ្នាជាដើមសិទ្ធិនេះមានចែងយ៉ាងច្បាស់នៅក្នុងមាត្រា36តាមរយៈមាត្រា7ចំពុកទី2ប្រទេសកម្ពុជាបានវិលមករករបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញវិញបន្ទាប់ពីបានឆ្លងកាត់របបសាធារណរដ្ឋ2និងរបបប៉ុលពតដែលគ្រាន់តែចែងថារដ្ឋកម្ពុជាជារដ្ឋប្រជាធិបតេយ្យជារដ្ឋរបស់កម្មករកសិករនិងពលករនៃស្រទាប់សង្គមនានាតែប៉ុណ្ណោះរដ្ឋធម្មនុញ្ញឆ្នាំ1993ផ្ដល់ទៅឲ្យប្រទេសកម្ពុជានៅរបបរាជានិយមមួយដែលព្រះមហាក្សត្រទ្រង់គង់រាជសម្បត្តិប៉ុន្តែមិនកាន់អំណាចទេប៉ុន្តែមាត្រា7ដដែលក៏ចែងផងដែរថាព្រះមហាក្សត្រជាព្រះប្រមុខរដ្ឋមួយជីវិតដើម្បីសំស្របទៅតាមស្ថានភាពបច្ចុប្បន្នផងហើយដើម្បីជៀសវាងវិបត្តិនៅពេលអនាគតផងមាត្រា10ចែងយ៉ាងច្បាស់ថារបបប្រជានិយមកម្ពុជាជារបបជ្រើសតាំងព្រះមហាក្សត្រឥតមានអំណាចជ្រើសតាំងព្រះរាជទយាទសម្រាប់គ្រងរាជសម្បត្តិឡើយបន្ទាប់មកមាត្រា13បញ្ជាក់យ៉ាងច្បាស់ថាព្រះមហាក្សត្រថ្មីនៃព្រះរាជាណាចក្រកម្ពុជាត្រូវជ្រើសរើសដោយក្រុមប្រឹក្សារាជសម្បត្តិក្រុមប្រឹក្សារាជសម្បត្តិមានប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីសម្ដេចព្រះសង្ឃរាជគណៈមហានិកាយនិងគណៈធម្មយុនិកាយអនុប្រធានទី1និងអនុប្រធានទី2នៃរដ្ឋសភាគេសង្កេតឃើញថាប្រធានរដ្ឋសភាមានតួនាទីមួយដ៏សំខាន់នៅក្នុងរបបនយោបាយខ្មែរនេះគឺតាក់តែងនីតិកម្មទាំងមូលរបស់ប្រទេសក៏ប៉ុន្តែគេពុំឃើញមានការកំហិតឲ្យមានអង្គប្រជុំជាអចិន្ត្រៃយ៍ទេរីឯលទ្ធផលរីឯសន្ទុះរីឯលទ្ធភាពពិតប្រាកដរបស់អ្នកតំណាងរាស្ត្រក្នុងការត្រួតពិនិត្យសកម្មភាពរបស់រដ្ឋាភិបាលក៏តិចតួចស្រួចស្ដើងទៅទៀតនៅក្នុងរដ្ឋធម្មនុញ្ញសម័យទំនើបដែលជ្រើសរើសយករបបសភាគេឃើញមានបច្ចេកទេសច្រើនណាស់សម្រាប់ត្រួតពិនិត្យអំណាចនីតិប្រតិបត្តិ
នៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993ទោះបីមានការចែងយ៉ាងច្បាស់ថាព្រះមហាក្សត្រនៃប្រទេសកម្ពុជាទ្រង់គង់ទ្រង់គ្រងរាជសម្បត្តិប៉ុន្តែមិនកាន់អំណាចក្តីក៏គេសង្កេតឃើញផងដែរថាព្រះមហាក្សត្រទទួលខុសត្រូវកិច្ចការប្រទេសគ្រប់វិស័យគឺតាំងពីធនាគារសំទុះគឺតាំងពីធានាឯករាជ្យជាតិអធិបតេយ្យបូរណភាពដែនដីធានាការគោរពសិទ្ធិនិងសេរីភាពរបស់ពលរដ្ឋធានាការគោរពសន្ធិសញ្ញាអន្តរជាតិរហូតដល់ទៅឡាយប្រហោះលេខាលើព្រះរាជក្រឹត្យតែងតាំងផ្លាស់ប្ដូរឬដកហូតចៅក្រមផ្នែកយុត្តាធិការទៀតផងប៉ុន្តែការសម្រេចយ៉ាងណានោះអំពីកិច្ចការផ្សេងផ្សេងដែលព្រះមហាក្សត្រត្រូវទទួលខុសត្រូវគឺមានតែរដ្ឋសភានិងរដ្ឋាភិបាលប៉ុណ្ណោះដែលជាអ្នកមានសិទ្ធិសម្រេចព្រោះយោងទៅតាមមាត្រា18ព្រះមហាក្សត្រទ្រង់តាក់ទងជាមួយរដ្ឋសភាដោយព្រះរាជសារប៉ុណ្ណោះហើយព្រះរាជសារនេះទៀតរដ្ឋសភាមិនអាចយកទៅជជែកវិភាសាបានឡើយដូច្នេះឃើញថាព្រះមហាក្សត្រមិនមែនត្រឹមតែជានិមិត្តរូបនៃព្រះនៃប្រទេសជាតិប៉ុណ្ណោះទេតែទ្រង់ក៏ត្រូវទទួលខុសត្រូវលើកិច្ចការដែលព្រះអង្គមិនបានសម្រេចឬយល់ព្រមផងទៀតចំពោះស្ថាប័នដែលមានសិទ្ធិធ្វើនិងសម្រេចកិច្ចការផ្សេងផ្សេងក៏សម្រេចអ្វីមិនបានត្រឹមត្រូវតាមនីតិវិធីដែរបើគ្មានការឡាយប្រហោះលេខាឬវត្តមានជានិមិត្តរូបរបស់ព្រះមហាក្សត្របើព្រះមហាក្សត្រទ្រង់មិនយល់ស្របនឹងអំពើឬការសម្រេចផ្សេងផ្សេងរបស់ស្ថាប័នរដ្ឋនានាព្រះមហាក្សត្រក៏គ្មានសិទ្ធដាក់រាជទៀតព្រោះមេត្រា7វគ្គខណ្ឌទី2ចែងថាព្រះមហាក្សត្រទ្រង់ជាព្រះប្រមុខរដ្ឋមួយជីវិតទោះបីព្រះមហាក្សត្រខ្មែរក្រន់តែជានិមិត្តរូបនៃប្រទេសជាតិក្តីក៏គេមើលទៅឃើញថាវាពុំមែនដូចស្នេះទាំងអស់នោះទេព្រោះព្រះមហាក្សត្រក៏មានសិទ្ធិរួចផ្ដើមគំនិតដែរឲ្យតែមានការយល់ព្រមពីអំណាចនីតិបញ្ញត្តិនិងអំណាចនីតិប្រតិបត្តិឧទាហរណ៍មាត្រា132នៅក្នុងជំពូកទី3ស្ដីពីអនុភាពការសាររឺនិងវិសោធនកម្មរដ្ឋធម្មនុញ្ញចែកដូចនេះថាការផ្ដើមគំនិតសាររឺឬការផ្ដើមគំនិតធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញជាសិទ្ធិរបស់ព្រះមហាក្សត្ររបស់នាយករដ្ឋមន្ត្រីនិងរបស់ប្រធានរដ្ឋសភាតាមសេចក្តីស្នើរបស់
អ្នកតំណាងរាស្ត្រមួយភាគអមួយភាគ4បាទនៃចំនួនសមាជិករដ្ឋសភាទាំងមូលទោះជាយ៉ាងនេះក្តីអ្វីដែលគេកត់សម្គាល់នៅក្នុងរដ្ឋធម្មនុញ្ញដែលបានត្រូវអនុម័តនៅថ្ងៃ21កញ្ញាឆ្នាំ1993នោះគឺថាគេបានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីកុំឲ្យព្រះមហាក្សត្រចូលមកជ្រៀតជ្រែកក្នុងកិច្ចការរដ្ឋពោលគឺជាការដកបទពិសោធន៍ដ៏ជូរចត់ពីរដ្ឋធម្មនុញ្ញឆ្នាំ1947ដែលមានត្រា21ចែងថាអំណាចទាំងអស់ជារបស់ព្រះមហាក្សត្រប៉ុន្តែអំណាចទាំងនោះត្រូវប្រើទៅតាមបែបបទដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញការពិតគឺមានន័យថាគឺព្រះមហាក្សត្រទេដែលជាម្ចាស់អំណាចគឺមិនមែនប្រជារាស្ត្រឯណាដែលជាម្ចាស់អំណាចនោះប៉ុន្តែនៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1947នោះការប្រើប្រាស់អំណាចរបស់ព្រះមហាក្សត្រជាភារកិច្ចរបស់ឥស្សរជនឬស្ថាប័នផ្សេងៗនៅក្នុងន័យនេះព្រះមហាក្សត្រអាចវិលត្រឡប់មកកាន់អំណាចវិញនៅក្នុងទេសកាលចាំបាច់គឺពេលដែលអង្គការផ្សេងៗមិនអាចធ្វើសកម្មភាពបាននៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993ព្រះមហាក្សត្រពុំអាចយកអំណាចបានសោះឡើយគឺបិទចិត្តឆ្លងទាំងអស់ចំពោះការធ្វើវិសោធនកម្មដើម្បីបដូររបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញក៏ពុំអាចធ្វើទៅបានដែរព្រោះមាត្រា134ហាមដាច់ខាតមិនឲ្យធ្វើក៏ប៉ុន្តែការប៉ះពាល់ដល់ប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកក៏មិនអាចធ្វើទៅបានដែរនិយាយដោយសង្ខេបទោះបីព្រះមហាក្សត្រមិនកាន់អំណាចក៏ដោយឬបើនិយាយឲ្យចំគឺមិនកាន់អំណាចមែនតែជាអ្នកទទួលខុសត្រូវរួមក៏វត្តមាននឹងការឡាយប្រហោះលេខារបស់ព្រះមហាក្សត្រជាការចាំបាច់ហើយនៅក្នុងមេត្រាខ្លះព្រះអង្គមានសិទ្ធដែរប៉ុន្តែសិទ្ធនោះស្រពេចស្រពិលណាស់ព្រោះត្រូវចងភ្ជាប់ជាមួយសិទ្ធរបស់ស្ថាប័ននានាដដែលកិច្ចការទាំងឡាយនិងដំណើរការនៃរដ្ឋធម្មនុញ្ញមិនអាចប្រព្រឹត្តទៅតាមនិតិវិធីត្រឹមត្រូវទេបើគ្មាននិមិត្តរូបទាំងអម្បាលម៉ាននេះតលតែមានវិសោធនកម្ម1នៅថ្ងៃ14កក្កដាឆ្នាំ1994ទើបប្រមុខរដ្ឋស្ដីទីអាចចុះហត្ថលេខាជំនួសបានប៉ុន្តែនៅក្នុងករណីនេះគឺតលតែព្រះមហាក្សត្រមានជំងឺឈឺធ្ងន់ធ្ងរដោយមានការបញ្ជាក់ដូចមានចែងក្នុងអត្ថបទបាទខ្ញុំសូមបញ្ចប់វីដេអូប្រវត្តិសាស្ត្រនេះតែប៉ុណ្ណេះសិនខ្ញុំសូមអរគុណមិត្តអ្នកមើលទាំងអស់គ្នាសូមអរគុណសូមជម្រាបលាបាទ